បញ្ជាការដ្ឋានកងកំភ្លើងធំប្រកាសថ្កោលទោសក្រុមឧទាមក្រៅច្បាប់ដែលចង់ផ្ដួលរំលំរាជរដ្ឋាភិបាលនិងបដិញ្ញាការពារសន្តិភាពស្ថិរភាពនយោបាយជូនជាតិនិងប្រជាជនទោះក្នុងតម្លៃណាក៏ដោយបញ្ជាការដ្ឋានកងកំភ្លើងធំនៃអគ្គមេបញ្ជាការដ្ឋានកងយុទ្ធពលខេមរៈភូមិន្ទបានចេញសេចក្តីថ្លែងការណ៍ប្រកាសថ្កោលទោសនិងប្រឆាំងដាច់ខាតក្រុមឧទាមក្រៅច្បាប់ដែលចង់ផ្ដួលរំលំរាជរដ្ឋាភិបាលស្របច្បាប់ដឹកនាំដោយសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាកើតចេញពីការបោះឆ្នោតដែលប្រជាពលរដ្ឋគាំទ្រយ៉ាងលើសលប់បញ្ជាការដ្ឋានកងកម្លាំងធំសូមប្រកាសជាអឡារិកនៅជំហរដាច់ខាតដូចខាងក្រោម1បដិញ្ញាស្មោះត្រង់ដាច់ខាតការពាររាជរដ្ឋាភិបាលស្របច្បាប់អាណត្តិទី7ដឹកនាំដោយសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជា2បដិញ្ញាការពារឲ្យខាងតែបាននៅសាមគ្គីឯកភាពផ្ទៃក្នុងជាតិសុខសន្តិភាពស្ថិរភាពជាតិនិងសណ្ដាប់ធ្នាប់សាធារណៈទោះស្ថិតក្នុងតម្លៃណាក៏ដោយ3បដិញ្ញាបង្ក្រាបនិងកំទេចចោលរាល់ឧបាយកលញុះញង់ក្នុងចេតនាបំផ្លាញជាតិបំផ្លាញសន្តិភាពបង្កវិធានសាផ្សេងៗក្នុងគោលបំណងផ្ដួលរំលំរាជរដ្ឋាភិបាលស្របច្បាប់ទោះក្នុងរូបភាពណាក្តី4បដិញ្ញាអនុវត្តនៅរាល់បទបញ្ជារបស់អគ្គមេបញ្ជាការនៃកងយុទ្ធពលខេមរៈភូមិន្ទបទបញ្ជារបស់ក្រសួងការពារជាតិបទបញ្ជារបស់រាជរដ្ឋាភិបាលស្របច្បាប់ដឹកនាំដោយសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាឲ្យទាន់ពេលវេលាប្រកបដោយប្រសិទ្ធភាពខ្ពស់បំផុត